បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានក្រោមចំណងជើងថាគណៈពិធីបូជាសពរបស់តែងម៉ូចិត្តចាប់ផ្ដើមអេណាស្រាប់តែទំលាយរឿងមួយបាទមកទល់ពេលនេះម៉ោងនេះកាន់តែគៀកទៅហើយសម្រាប់ការបូជាសពរបស់តារាស្រីតែងម៉ូគណៈពេលម្ដាយរបស់អ្នកនាងក៏បានមកទទួលសពរួចជាស្រេចហើយដែរដោយបាននាំសពទៅព្រះវិហារសាសនាគ្រឹះក្នុងខេត្តបឋមឋានដើម្បីបូជានៅថ្ងៃទី24ខែឧសភាឆ្នាំ2022នេះបន្ទាប់ពីពិធីបូជាកាន់តែគៀកចូលមកដល់ចំណែកឯញាតិមិត្តនិងមហាជនដែលចង់ជូនដំណើរតែងម៉ូជាលើកចុងក្រោយក៏បានត្រៀមខ្លួនរួចរាល់ហើយដែរសម្រាប់ពេលវេលាជូនដំណើរជាលើកចុងក្រោយដល់នារីកំសត់ម្នាក់នេះដោយឡែកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគ្រាន់តែគៀកចិត្តមកដល់ពេលបូជាសពរបស់តែងម៉ូភ្លាមស្រាប់តែអេណាបានចេញមុខទម្លាយដោយមិនលាក់បាំងថានាងមិនបានទៅចូលរួមជូនដំណើរមិត្តជាលើកចុងក្រោយនោះទេដោយសារតែសភាពផ្លូវចិត្តរបស់អ្នកនាងនៅពុំទាន់អាចទទួលយកហេតុការណ៍ដែលកើតមានឡើងនេះបានព្រោះវាលឿនពេកសម្រាប់អ្នកនាងដែលត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ពីរនាក់ទាំងឪពុកចិញ្ចឹមនិងមិត្តភ័ក្តិស្រឡាញ់តែងម៉ូភ្លាមៗហេតុដូច្នេះពេលនេះនាងសុំមកលំហែខួរក្បាលមួយរយៈនៅកន្លែងស្ងៀមស្ងាត់ដើម្បីធ្វើចិត្តផងដែរយ៉ាងណាមិញបន្ទាប់ពីទំលាយពីមូលហេតុហើយអេណានាងក៏បានទំលាយសម្ដីចុងក្រោយថានាងនឹងសង្ឃឹមថាមហាជននឹងយល់ចិត្តរបស់អ្នកនាងព្រោះនៅពេលនេះនាងនៅតែបំពេញតួនាទីជាមិត្តល្អជានិច្ចតែសម្រាប់ពេលវេលាចុងក្រោយដែលនាងខកខានមិនបានជួនដំណើរមិត្តសម្លាញ់នេះមានតែនាងម្នាក់ទេដែលយល់ហើយនាងចង់ឲ្យគ្រប់គ្នាមកធ្វើជានាងមួយថ្ងៃអ្នកទាំងអស់គ្នានឹងយល់ពីទំហំចិត្តកាន់តែច្បាស់ថាហេតុអ្វីបានជានាងធ្វើបែបនេះបាទព័ត៌មានមួយនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានមួយនេះ